រស័ព្ទដាច់កើតទូរស័ព្ទដាច់ព្រោះឯដាច់ហ្មងចាចាំអរគុណបងដាច់ហ្មងចាចាសុំបញ្ជាក់ម្ដងទៀតបើតាក់តងជាមួយនឹងផ្លូវច្បាប់ដែលអាចអរតនាអាចប្តឹងទៅខាងស្វាមីរបស់គាត់បានគឺទី1ដូចបងចាប់និយាយមុនហ្នឹងអញ្ចឹងគឺពីបាត់មិនទទួលខុសត្រូវរំលក្ខណៈថាសេពសន្តិវៈហើយហួរនៅជាមួយគេរហូតដល់មានកូនហើយមិនទទួលខុសត្រូវហើយទី2ពីបាត់បំបែកបំបាក់គ្រួសារគេឲ្យកូនគេផ្លាយជាក្មេងកំព្រាចរតនាចង់ប្តឹងអ្នកមីងតែខ្ញុំជឿថាអត់ទេជឿថាក្មេងស្រីម្នាក់ដែលអត់ហ៊ាននិយាយអីផងវាមិនដែលម៉ែណាទៅសួរគេសួរប្រពន្ធគេថាអាចយកប្តីឲ្យទៅរៀបការឯណាហើយវាឆ្លើយថាព្រមព្រមហើយសុំតបាយទេហើយរតនាថាអត់បាននិយាយទេហើយអ្នកណាទៅក៏ចិត្តល្អបីជានិយាយក៏ដោយបើគ្នាមិនរងការគៀបសង្កត់ឬក្រោមគំនិតណាមួយហេតុអីបានត្រូវព្រមនិយាយអញ្ចឹងកើតចាចាសុំការចូលរួមពីប្រិមត្តបន្តទៀត Halo ជំរាបសួរ Halo ជំរាបសួរចាជំរាបសួរលពូអញ្ចឹងមានប្រសាសន៍លពូបាទជាដំបូងសូមជំរាបសួរដល់ក្រុមសាយវិទ្យាទាំងអស់ហើយនៅប្រជាជននៅប្រទេសកម្ពុជាទាំងអស់ចាបាទអឺខ្ញុំមកមានចំណងលេខច្រើនណាស់តាមអាម៉ាត់ដែលខ្លីគឺចិត្តខ្ញុំចង់ឲ្យប្តឹងយប់ពីអ្នកម៉ែកូនហ្នឹងឲ្យបាក់ជើងបងចាលពូចាចាខ្ញុំមានអរគុណណាស់អរគុណចាអរគុណចាលពូខ្លីឲ្យខ្លឹមខ្លាំងណាស់លពូអរគុណចានេះមិនមែនខ្លឹមធម្មតាទេគឺខ្លឹមច័ន្ទនិងខ្លឹមចេកចាតើបងចាប់មានអីបន្ថែមទៀតទេបងអឺអត់មានអីមិនដឹងនិយាយថាម៉េចហងអស់ហើយហ្នឹងចាព្រៃមិត្តយើងអស់ហើយព្រៃមិត្តបានហើយព្រៃមិត្តអីសំបងព្រៃមិត្តចេអ៊ុំស្រីខ្លាំងមែនតើព្រៃមិត្តយើងចេខ្លាំងណាស់មកឥឡូវសួរសម័យខ្លួនគេបន្តិចមកឲ្យគេនិយាយគេមានអីនិយាយអត់អ្វីដែលពួកយើងនិយាយមកទាំងអស់ហ្នឹងតាអូនអូនគិតថាអូនចង់បកត្រឡប់ទៅនៅមួយម៉ាក់ក្មេងអូនវិញឬក៏មិនព្រោះចង់ក្រោយយើងដល់ម៉ោងត្រូវសម្រាប់ចៃព្រៃមិត្តយើងវាបានហើយព្រៃមិត្តយើងអូយចាព្រៃមិត្តបន្ថែមបន្តិចគាត់ដាច់ទៅវិញតែគាត់សុំបន្ថែមថាចង់ឲ្យ ABC ដាក់ពាក្យបណ្ដឹងបន្ថែមមួយទៀតរឿងគាត់ចេប្រមាថបរិហាគេចាបរិហាគេគាត់ចេហ្នឹងហើយយើងមានសាលី record ចាចាឥឡូវចាព្រៃមិត្តចង់សុំបញ្ចប់រឿងហ្មងហើយអូហើយមុននឹងលពូគាត់ថាយើងអត់បានជូនតំណែងអ្វីតែនៅនិយាយរឿង ABC អត់បានជូនតំណែងទៅខាងភូមិចាកັບប៉ាទៅគឺយើងបានជូនតំណែងទៅខាងស្រីនឹងបានរួចរាល់ហើយចាហើយសូមជម្រាបថាមូលហេតុដែលអ្នកមីងបានអញ្ជើញមកដល់វិទ្យុ ABC នៅខាងក្រៅនេះគឺគោលបំណងគោលបំណងរបស់គាត់គឺសូមមកឲ្យយើងជួយតាក់ទងទៅខាងឃុំដើម្បីបើកឲ្យគាត់រៀបចំពិធីមង្គលការវិញចាចាយើងមានបទឯកជនគុំគុំឲ្យបាត់មង្គលការហ្នឹងចាយើងអត់មានសិទ្ធិបញ្ជាទេប៉ុន្តែពេលដែលដឹងដំណឹងធម្មតានៅក្នុង7ថ្ងៃមុនមង្គលការឬ10ថ្ងៃមុនមង្គលការចាអញ្ញាធរក៏មានសិទ្ធិផ្អាក់សិនដើម្បីឲ្យរឿងដោះស្រាយឲ្យចាប់ចាប់សិនអញ្ចឹងណាហាផ្អាក់សិនហ្នឹងបើសិនរឿងដោះស្រាយអត់ចាប់គឺសិនទៅរហូតហ្មងគឺគេអត់បើកឲ្យការទេអញ្ចឹងឥឡូវហ្នឹងគាត់ចង់មកដកសុំដោះស្រាយបញ្ចប់រឿងប្រែមកដឹងនៅថាហេតុអីខ្ញុំអត់អញ្ជើញគាត់ចូលអនអែទាំងគាត់ចង់មកណាទីមួយឆាប់អត់ចង់ឲ្យប្រែមកចេគាត់សាហាវជាងនឹងទៀតទេចាប់សង្ឃឹមថាសុំតោះណាចាប់បាត់រត់បានជួបគាត់ទេចេញទៅចាប់នឹងទៅជួបគាត់ព្រោះគាត់ចង់ជួបខ្ញុំដែរហ្នឹងហើយអញ្ចឹងគឺចាប់ចង់និយាយហ្នឹងចាអឺមិញនិយាយដល់អីផ្លេចបាត់ហើយចាមកគល់កាពេលដែលចេញទៅនឹងនិយាយជាមួយគាត់ថាត្រូវដោះស្រាយមិនបន្តទៀតមុនចេញទៅនិយាយនេះឥឡូវនេះចង់ជួបអូអត់ចង់អត់ចង់ឲ្យអ៊ំចូលក្នុងកម្មវិធីទេដោយសារតែខ្លាចគេជេរគាត់ហ្នឹងហើយមូលហេតុដែលចាប់អត់អញ្ជើញគាត់ចូលក្នុងការផ្សាយដោយសារគាត់នៅក្រៅគាត់ក៏ចង់ចូលដែរប៉ុន្តែគាត់មកនេះគាត់សុំមកបញ្ចប់រឿងទេប្រិមត្តគឺគាត់សុំមកចរចាជាមួយនឹងរតនាដើម្បីបញ្ចប់រឿងហើយគាត់សុំមកហ្នឹងគឺដើម្បីសុំឲ្យយើងហ្នឹងជួយធ្វើម៉េចតំណែងតំណងភូមិឃុំបញ្ចប់រឿងឲ្យបានឆាប់ស្រេចម៉ាច់ដើម្បីឲ្យគាត់ហ្នឹងបង្កើតពិធីមង្គលការឡើងវិញចាចាសុំការចូលរួមពីប្រិមត្តមួយទៀតចាជំរាបសួរអើយអត់ចាប់មកយើងហ្ឡូជំរាបសួរចាចិត្តចាប់មកហើយបាក់ speaker ហ្ឡូជំរាបសួរលពូអត់បាក់ speaker ហ្នឹងចាគាត់និយាយហ្ឡូមានច្បាស់ហ្ឡូគេសួរបានចាំយាយហ៎ចាចាសុំចេញមានប្រសាសន៍លឺហ៎ចាលឺលពូលឺអើចឹងខ្ញុំសុំចូលរួមមកតែគឺមកតិចរឿងងាររតនាណាជាមួយណាចាលពូចាខ្ញុំមកមកចាំសួរនាងរតនាថាកូននាងរួមរស់នៅជាមួយតែទឹកជូតហ្នឹងមានបានចុះសម្បត្តិអាទី2ទេអត់មានទេលពូអត់មានទេលពូអូបើសិនងារនឹងអត់បានចូលគាត់អត់ទីគេគឺមិនដាច់ទៅប្រឹងផ្ដល់គេលពូខំហើយចាលពូខ្ញុំចាជម្រាបសួរលពូហ្ឡូលឺចាលពូនេះជារឿងខុសខ្លាំងណាស់លពូមិនមែនទេទោះបីគាត់មិនបានចុះសម្បត្តិអាពាហ៍ពិពាហ៍ក៏ដោយប៉ុន្តែច្បាប់មានសិទ្ធឲ្យគាត់ប្តឹងបានពីព្រោះគាត់មានកូនណាលពូលពូយល់ឃើញដូចម្ដាយរបស់ម្ដាយក្មេកគាត់ដែរហ្នឹងម្ដាយក្មេករបស់រតនាយល់ឃើញថាដោយសារតែមិនមានសម្បត្តិអាពាហ៍ពិពាហ៍នឹងមិនមានឯកសារអីហ្នឹងហើយទៅធ្វើឲ្យគាត់មានសិទ្ធយកកូនគាត់ទៅរៀបការមួយអ្នកផ្សេងបានអញ្ចឹងណាលពូបាទហ្នឹងគឺជាការយកខុសមិនមែនទេលពូបើគាត់អត់មានកូនគាត់ក៏នឹងគេអត់បានមែនតែដោយសារគាត់មានកូនដែលកូនហ្នឹងយកទៅពិនិត្យ DNA ក៏បានដែរជាកូនរបស់បារម្ភម្នាក់ហ្នឹងអញ្ចឹងគឺគាត់អាចប្តឹងបានណាលពូណាចាចាលព
លពូសម្រាប់ការចូលរួមហ្នឹងហើយចំពោះផ្លូវច្បាប់សូមអភ័យទោសផងព្រះមនីគឺជាការនិយាយជាមួយលពូបន្តយកឃើញខុសរបស់ប្រជាប្រដ្ឋរបស់យើងមួយតាភាកច្រើនហ្មងជាពិសេសម៉ែក្មេកម៉ែក្មេកទាំងឡាយដែលគាត់គិតថាស្រីម្នាក់ហ្នឹងមករស់នៅជាមួយកូនគាត់ហ្នឹងគឺអត់មានឯកសារមានអត្តសញ្ញាណអត់មានច្បាប់អីទាំងអស់អញ្ចឹងអ្នកឯងចង់យកអីមកអាងដោយសម្ដីអ្នកមីងគាត់និយាយថាងឯងយកអីមកអាងហងថាងឯងក៏ប្រពន្ធកូនអញប្រែមកចាំហ៎សម្ដីហ្នឹងហ៎មីស្អីណាហ៎ចាំហ៎មីកាត់មីបជាជើងអឺមានសមីស្អីបជាជើងឯណាណៃនោះប្រែមកចាំហ៎សម្ដីហ្នឹងឯងដែលធ្វើឲ្យអ្នកមីងគាត់តែងតែមានអំណាចលើខ្លួនឯងរហូតថាបងអូនស្រីហ្នឹងអត់មានឯកសារអីទេអញ្ចឹងមិនអាចមកបញ្ជាក់ថាគឺជាប្រពន្ធរបស់កូនគាត់ទេអញ្ចឹងបងអូនស្រីអត់មានឯកសារអីទាំងអស់ដែលអះអាងទី1ទី2គឺគាត់តែងតែនិយាយថាដោយសារបងអូនស្រីហ្នឹងមានផ្ទុកមេរោគអេតយកមកចម្លងកូនគាត់អញ្ចឹងទៅគាត់គៀបបងអូនស្រីហ្នឹងអស់2ឆ្នាំមកហើយរហូតដល់ថាយកកូនគាត់ទៅរៀបការជាមួយអ្នកផ្សេងបានដូច្នេះព្រះមិនក៏មានការយកច្រឡំអីសោះច្បាប់ការពារសិទ្ធិរបស់ស្ត្រីត្រង់ថាប្រសិនបើស្ត្រីនោះមានកូនជាមួយបារម្ភម្នាក់នោះហើយបារម្ភម្នាក់នោះហ៊ានទៅចោលអ្នកឯងត្រូវតែប្រឈមមុខចំពោះមុខច្បាប់ទោះក្នុងករណីអ្នកឯងមិនមានច្បាប់ឬមិនមានលិខិតក្នុងការបញ្ជាក់ថាអ្នកឯងបានរស់នៅជាមួយគ្នាឬមិនមានលិខិតរៀបអភិភិយឬបានរៀបអភិភិយឬក៏សែនអីណាមួយក៏ដោយអាហ្នឹងគឺជារឿងមួយដែលប្រជាប្រដ្ឋរបស់យើងត្រូវតែដឹងដែរអញ្ចឹងឥឡូវឆាប់មកបញ្ចប់រឿងណាអោយបានហើយអត់ទេអត់បានទេក៏លេងទៅនិយាយមួយគាត់ខាងក្រៅម្នាក់ឯងតាមសំតោះណាប្រមិត្តលើដល់មកហើយគឺឆាប់ជាមួយនឹងម្ដាមសូមសរុបជូនដល់ប្រិមិត្តស្ដាប់របស់យើងថាទី1 ABC សូមទទួលឲ្យបងស្រីនិងកូនរបស់គាត់ស្នាក់នៅ Visual ABC មានន័យថាយើងទទួលខុសត្រូវលើគាត់និងកូនរបស់គាត់តែម្ដងក្នុងអំឡុងពេលដែលគាត់អត់មានទីពឹងអត់មានសាច់ញាតិអត់មានម្ដាយឪពុកអ្វីទាំងអស់គឺយើងសូមទទួលឲ្យគាត់ស្នាក់នៅ ABC តើប្រិមិត្តយល់ឃើញយ៉ាងម៉េចដែរមុំមុំអូចាអើជក់លេងលេងមកឃ្លានសោះហ្នឹងណាយ៉ាប់មកចេះមើលកូននេះអីនេះចាហ្នឹងហើយប្រិមិត្តចឹងជារួមគឺចាប់ចាំងនិយាយថាឥឡូវ ABC ទទួលហើយគាត់ស្នាក់នៅ ABC នេះគឺក្នុងរូបភាពជាអ្នកមកស្នាក់នៅ ABC ហ្មងដូចគ្រូវាសាហ្មងណាប្រិមិត្តតាប្រិមិត្តអូខេអត់ទី1ពីព្រោះគាត់ដល់ដឹងថាទៅណាវិញទេគាត់ទៅតែម្ដាយគ្នាវិញក៏អត់ហ៊ានទៅគ្នាទៅសុខណាទៅណាក៏អត់មានព្រោះមានសុខណាទាំងអស់មានតែអង្ការអង្ការគេទទួលគាត់វិញទេគាត់លើសអាយុដល់8ឆ្នាំហើយអឺហ្នឹងទី1ទី2គឺរឿងប្តឹងទៅកាន់ម្ដាយហើយនឹងខាងប្រុសម្ដាយហើយនឹងខាងប្រុសគឺយើងអត់ធ្វើការប្តឹងបដាទេយើងសុំសម្រួលសុំសម្រួលពីព្រោះគាត់ក៏សុំមកដើម្បីធ្វើការសម្រួលដើម្បីបញ្ចប់បញ្ហាដែរណាប្រិមិត្តចឹងយើងសម្រួលគាត់សិនដើម្បីបញ្ចប់បើបញ្ចប់រឿងរ៉ាវបានត្រឹមប៉ុណ្ណឹងគាត់ចង់ការអីការឬរបស់គាត់នឹងយើងអត់មានខ្វល់ពាក់ព័ន្ធជាមួយយើងទៀតទេចាអឺមួយទៀតប្រសិនបើគាត់មកនឹងក្នុងលក្ខណៈអត់ស្រួលឬចង់តឬចង់ធ្វើអីទៀតច្រើនគាត់តែចង់និយាយថារយៈពេល3ម៉ោងដែលច្រើនធ្វើមកនេះនិងរយៈពេល1ថ្ងៃថ្ងៃទី1ដែលច្រើនធ្វើមកនេះគឺគ្រាន់តែចង់ប្រាប់អ្នកមីងឲ្យបានដឹងថាអ្នកមីងខុសចំពោះផ្លូវច្បាប់ទាំងដែលអ្នកមីងមិនធ្លាប់បានដឹងហើយអ្នកមីងតែងតែយល់ច្រឡំចនិចថាអ្នកមីងត្រូវហើយអ្នកមីងតែប្រើពាក្យថាទី1គឺកូនស្រីនេះគឺអត់ឯកសារដែលអាចមកបញ្ជាក់ថាជាប្រពន្ធកូនមីងទី2គឺមីងតែងតែនិយាយពាក្យថាគេយកអេតមកចម្លងដល់កូនមីងមិនមានច្បាប់នោះទេណាអ្នកមីងដូច្នេះយើងសង្ឃឹមថាអ្វីដែលយើងធ្វើមកប្រហែលម៉ោងនេះអ្នកមីងនឹងយល់ថាអ្នកមីងក៏បានមានន័យថាអ្នកមីងខាងអ្នកមីងខុសខាងកូនប្រុសអ្នកមីងខុសមិនមែនបងស្រីខាងខុសទេអញ្ចឹងយើងនឹងទៅសម្រួលមួយអ្នកមីងតើបើអ្នកមីងទៅហើយអ្នកមីងនៅតែនិយាយថាខ្ញុំនៅតែត្រូវឬអញ្ចឹងនៅតែអញ្ចឹងអាហ្នឹងមកតនៅលើក្រៅទៀតឆាប់ក៏មិនដឹងថាវាយ៉ាងម៉េចដែរអញ្ចឹងបើសិនជាប្រិមត្តអូខេចំពោះរឿងអ្វីដែលឆាប់បាននិយាយនេះហើយហើយឆាប់ក៏សូមអត់ប្រិមត្តទទួលដឹងលឺទាំងអស់គ្នាចេញទៅគឺក្រុមការងាររបស់យើងនឹងទៅដើម្បីសូមឲ្យពួកគាត់និយាយគ្នាចំពោះមុខពួកយើងអត់មានសិទ្ធិចាត់ការថាអ្នកមីងត្រូវធ្វើអញ្ចឹងអ្នកមីងត្រូវធ្វើចុះយើងមិនតឡាកែចា៎តែយើងសូមឲ្យអ្នកទាំងពីរទៅចរចាគ្នាតាមអ្វីដែលអាចធ្វើទៅបានអញ្ចឹងដើម្បីឲ្យរឿងវាចប់ទៅដោយសុខុមចា៎អរគុណតែបើសិនជាចរចាអត់បានអត់ចាប់អានឹងចាំច្រមមកប្រាប់វិញស្អែកហើយយើងនៅមានវិធានការត្រូវធ្វើមិនបន្តទៀតចា៎បើសិនជាលោកអ្នកដាក់ភ្ជាប់ KT Technology នៅក្នុងរថយន្តហើយបើសិនជាមានអ្នកផ្សេងដែលមកបើករថយន្តរបស់លោកអ្នកគឺគេនឹង message ទៅប្រាប់ម្ចាស់ហ្មងថាចា៎អ្នកណាគេដែលមកបើករថយន្តរបស់យើងដែលមិនមែនជាម្ចាស់អីចឹងទៅនិយាយទៅគឺអាចស្ដាប់សំឡេងអ្នកដែលគាត់បើកបនរថយន្តរបស់យើងនៅក្នុងឡានឬក៏ម៉ូតូរបស់យើងហ្នឹងដោយងាយស្រួលតែម្ដងបើសិនជាលោកអ្នកបានភ្ជាប់ KT Technology អ្វីដែលពិសេសគឺសម្រាប់ម៉ូតូចាប់ភ្ជាប់តែដើម្បីការពារសុវត្ថិភាពដឹងថាម៉ូតូរបស់យើងនឹងជិះទៅដល់ណាអីដល់ណាអ្នកណាយកជិះទៅកន្លែងណាចាអ្នកណាលួចយកទៅលក់យកទៅអីនៅកន្លែងណាហ្នឹងគឺយើងមានភ្ជាប់នឹងនឹងតែម្ដងជាពិសេសគឺគេមានអាកន្លែងភ្ជាប់ហ្នឹងសុវត្ថិភាពហើយជ្រៅហើយនឹងកន្លែងដែលចោររត់ឃើញណាចាំប្រិមិត្តស្ដាប់របស់យើងដែលចង់ភ្ជាប់នៅ KG Technology សូមអញ្ជើញតាក់ទងតាមលេខ0686626611ចាអរគុណបន្តតកាំងមិត្តហ្វូនសុភពដូនលុយចាប់ដូនលុយបានកាន់តែច្រើនចាលុយ1ដុល្លារបដូរបានរហូតដល់150ដុល្លារផែនក3000នាទីឬក៏អ៊ីនធឺណិត6000មេហ្គាបៃតដែលមានសុពលភាព7ថ្ងៃដើម្បីបដូរលុយសូមចេញផ្កាយ6236ផ្កាយ100ត្រង់ជ្រុកលុយចេញបញ្ជូនសម្រាប់ព័ត៌មានបន្ថែមហៅ1777ចាអរគុណជាបន្តទៅដល់ស្កលថ្នោតខ្មែរចាសម្រាប់អតិថិជនទាំងអស់ឬក៏លោកអ្នកដែលជាចុងភៅចាបងប្អូនអ្នកស្ដាប់របស់ ABC បងប្អូនស្ត្រីដែលជាស្ត្រីមេផ្ទះហ្នឹងគឺស្វែងរកនៅរបស់ល្អៗសម្រាប់ប្រើប្រាស់ដូចជាភេងក៏ដូរមកប្រើភេង
ញឆា ABC អញ្ចឹងទៅណាចាប់ហើយញ៉ាំត្រីផ្លាធូអញ្ចឹងទៅមិនចឹងប្រមូលទៀតចាអំបិលក៏ដូរមកប្រមអំបិលហេមឡៃចាហើយទៀតបោះគាត់ប្រមដូរមកប្របោះគាត់ប្រមបោះតិចរបស់ឯងផ្លូវអញ្ចឹងទៅតែស្គរដងគាត់អត់ទាន់អាចរកបានអើស្គរថ្នាំក៏អត់ទាន់អាចរកបានស្គរថ្នាំមែនតែនដែលវាអត់គីមីព្រោះដងពេលយើងទៅទិញធ្វើតែបាត់ថាអើយើងដឹងថាអ្នកនេះយើងជាអ្នកលក់ឲ្យយើងហ្នឹងដងតែយ៉ាងណាគេដាក់គីមីក្នុងកម្រិតណាមួយតែប្រសិនបើលោកអ្នកចង់ជ្រើសរើសយកស្គរថ្នាំដែលល្អនិងប៉ិតប្រកបប្រើប្រាស់ទៅគឺដឹងតែបានសុខភាពដល់ក្រុមគ្រួសាររបស់លោកអ្នកដែលទទួលស្គាល់ដោយសហគមន៍អឺរ៉ុបតែម្ដងនោះគឺស្គរថ្នាំខ្មែរសូមរកទិញនៅតាមបណ្ដាទីផ្សារនានាឬអាចតាក់ទងតាមលេខ0937917878ចាអ្នកអរគុណមួយទៀតដំណឹងជ្រើសរើសតកងឡានខាងបែនកង12ចាសម្រាប់បងប្អូនដែលគាត់មានចំណាប់អារម្មណ៍ចាអាចតាក់ទងទៅខាងក្រុមហ៊ុនបានតាមរយៈលេខទូរស័ព្ទ0979844123 0979844123អ្នកអរគុណទៅខាងមជូឡាចាសម្រាប់លោកអ្នកដែលមានបញ្ហាមាត់ថ្មីកុំភ្លេចប្រើមជូឡាតាក់ទងលេខទូរស័ព្ទ0281667671ចាចាហើយប្រិមត្តអាចខលចូលរួមបានតាមរយៈលេខទូរស័ព្ទ010012070603310ចាចាអរគុណឥឡូវយើងតើតោងនឹងបញ្ហាឬបងស្រីចាឥឡូវនេះយើងតើបងមានអីបន្តទេតើអីគេឲ្យខាងនោះនិយាយហ្នឹងតើមានការចូលរួមបន្តទៀតពីប្រិមត្តអត់ Yes ចាឥឡូវយើងហេគេលោចង់និយាយសិនចាចង់មិនធ្វើប្រិមត្តគាត់មានយោបល់មិនខ្លះបន្តទៀតចាអាឡូជម្រាបសួរបង Hello ចាសុំអញ្ជើញបង Hello ចាសុំអញ្ជើញបងចាក់ថាលើអត់មានសេវាមែនទេគាត់លើតែចាហ្នឹងហើយចាក៏ស្នាប់តាមវិទ្យុដឹងជួយសួរបងអត់លើហ្មងអត់មានសេវាហ្មងចាបងប្រុស